ធ្វើឲ្យទេវទត្តខ្មាស់គេយ៉ាងខ្លាំងនៅក្នុងចំណោមមហាជននិងសាវកទាំងអស់បន្ទាប់ពីនឹងមកទេវទត្តគឺប៉ុនប៉ងធ្វើគុតព្រះពុទ្ធការប៉ុនប៉ងនេះ3ដងបរាជ័យទាំងអស់ខ្ញុំនិយាយទូទួលកាត់កាត់ទៅចោះនៅអ្វីដែលខ្ញុំបានចាំមកទេវទត្តមានគំនិតចង់លេងល្បិចអូសទាញដោយប្រើវិធីសាស្ត្រធម៌វិន័យឲ្យតឹងគឺធ្វើធម៌វិន័យនឹងឲ្យតឹងរឹងជាមួយនឹងវិន័យ5ខខទី1នឹងគឺឲ្យភិក្ខុនៅក្នុងតែព្រៃហាមចាំវសានៅក្នុងក្រុងឬក្នុងស្រុកទាញសាវកទាំងអស់ចូលព្រៃទី2នេះដែលជាខទី2នឹងគឺឲ្យបណ្ឌបាតតែម្យ៉ាងហាមទទួលពាក្យនិមន្តទី3នេះខទី3នឹងគឺឲ្យប្រើប្រាស់តែសពុតបាំងស្គលណាដែលរុំសល់ពិសាក់សពអីអីចឹងមកតែហាមមិនឲ្យទទួលរបស់ថ្មីថ្មីដែលគេថ្វាយទេខទី4ឲ្យស្នាក់អាស្រ័យទៅតាមនគរឈើគឺមិនឲ្យស្នាក់អាស្រ័យទៅតាមអាគារទីអារាមកុដអីកន្លកុដអីនឹងគឺអត់ឲ្យស្នាក់អាស្រ័យបែបហ្នឹងទេគឺមិនស្នាក់អាស្រ័យទៅតាមទីអារាមដែលគេសាងសង់ឲ្យនឹងគឺអត់ទេទី5ហាមឆាន់សាច់គ្រប់ប្រភេទបើអ្នកណាអត់ធ្វើតាមនឹងគឺត្រូវដាក់ទោសអញ្ចឹងទេវទត្តប្រុងលបួងសាវកទាំងអស់ចូលព្រៃឲ្យកាន់តឹងព្រះពុទ្ធក៏បានមានពុទ្ធដីកានៅក្នុងអង្គជំនុំនេះទេវទត្តយើងមិនអនុញ្ញាតទេអ្វីដែលទេវទត្តលើកឡើង5ខនេះវាមិនមែនជាធម៌វិន័យទេតែនេះគឺធ្វើឲ្យភិក្ខុមិនស្រួលនៅក្នុងការត្រូវត្រង់ជីវិតក៏ប៉ុន្តែព្រះអង្គក៏មិនហាមដែរសូមឲ្យប្រព្រឹត្តទៅតាមសទ្ធាចុះចំណែកឯខដែលហាមមិនឲ្យឆាន់សាច់គឺយើងអនុញ្ញាតឲ្យឆាន់តែសាច់ណាដែលបរិសុទ្ធនៅក្នុង3ករណីទី1គឺករណីមិនបានឃើញការសម្លាប់ទី2មិនបានឮការសម្លាប់ទី3មិនបានសង្ស័យថាគេសម្លាប់ដើម្បីយកមកឲ្យខ្លួននៅពេលដែលព្រះពុទ្ធជាម្ចាស់មានពុទ្ធដីកាត្រឹមនេះទេវទត្តក៏ហាឡើងភូងពួកភិក្ខុទាំងឡាយអ្នកណាមកតាមយើងឆាប់មកតាមមកនេះគឺជាការបំបែកក្រុមសាវកគឺអស់មកផ្នែកចូលព្រៃទៅតាមការកាន់ធម៌វិន័យ5ខដ៏តឹងរបស់ទេវទត្តនេះព្រះពុទ្ធជាម្ចាស់ក៏បានផ្ដាំទៅទេវទត្តវិញនៅពេលនោះថាទេវទត្តកុំឡើយធ្វើដូចនេះការធ្វើសង្កភេទការបំបែកបំបាក់សង្ឃវាគឺជាបាបកម្មដ៏ធ្ងន់ក្រៃលែងប្រាប់ហើយអត់ជឿទេទេវទត្តនឹងគឺរឹងក្បាលមែនទែនទេវទត្តក៏ប្រកាសនៅក្នុងអង្គជំនុំប្រកាសឡើងតាំងពីពេលនេះតទៅខ្ញុំព្រះអង្គមិនមែនជាសាវករបស់ទ្រង់ទៀតទេអ្នកណាដែលតាមព្រះអង្គនៅជាមួយព្រះអង្គទៅអ្នកណាដែលមកតាមយើងឆាប់តាមយើងចូលទៅព្រៃទីបំផុតមនុស្សទាំងអស់ណាសាវកទាំងអស់បុគ្គលទាំងអស់ដែលដើរតាមទេវទត្តក៏បានមើលឃើញពីសភាពមិនពិតរបស់ទេវទត្តមិនមែនជាអ្នកដឹកនាំពិតប្រាកដនៅក្នុងការដឹកនាំឆ្ពោះទៅរកអរិយមគ្គទាំង8ហើយនឹងការដែលធ្វើឲ្យរំលត់ទុកឆ្ពោះទៅនិព្វានក៏ចាប់ផ្ដើមចាកចេញពីទេវទត្តទេវទត្តក៏ចាប់ផ្ដើមធ្លាក់ខ្លួនឈឺចុងក្រោយបំផុតទេវទត្តក៏បានពឹងពោទៅភិក្ខុ4អង្គឲ្យជួយសែងទេវទត្តទៅសុំកម្មាលទោសពីព្រះពុទ្ធជាម្ចាស់តែមានណាពេលទៅដល់មុខវត្តចេតពុនទេវទត្តគាត់ទៅចោះដើរទៅលើដីក៏មិនជួយដីស្រូបអញ្ចឹងគឺបធនីស្រូបទេវទត្តទៅទាំងរស់ទៅទាំងរស់ហ្មងពាក្យចុងក្រោយដែលទេវទត្តនិយាយបន្លឺឡើងដោយដឹងកំហុសគឺបន្លឺឡើងថាយើងមានបំណងអាក្រក់ឥតគណនាជាមួយនឹងព្រះពុទ្ធជាម្ចាស់តែព្រះពុទ្ធជាម្ចាស់មិនដែលគុំគួនមិនដែលខឹងសូម្បីតែបន្តិចយើងចង់ចូលទៅគាល់ព្រះពុទ្ធជាម្ចាស់នៅក្នុងវីរៈចុងក្រោយនៃជីវិតរបស់យើងក៏ទៅមិនបានឥឡូវបានមកដល់មុខវត្តចេតពុនទៅហើយតែបធនីស្រូបទោះហៅពិខុដែលជួយសាយមនេះឲ្យមកជួយក៏ជួយមិនបានក៏មិនអាចបានមានឱកាសទៅដល់ជួបនឹងព្រះអង្គនៅនាទីចុងក្រោយទេវទត្តក៏រលឹកនឹកគុណព្រះពុទ្ធជាម្ចាស់ឱព្រះពុទ្ធជាម្ចាស់ជាអ្នកត្រាស់ដឹងធម៌នៅក្នុងលោកជាសាស្តាឯកនៅក្នុងលោកជាគ្រូបាអាចារ្យសម្រាប់ប្រដៅមនុស្សទេវតាព្រមអរូបព្រមនៅក្នុងចក្រវាលខ្ញុំជាម្ចាស់សូមថ្វាយនៅឆ្អឹងបង្ការទាំងអស់ជាពុទ្ធបូជាសូមឲ្យដល់ព្រះអង្គព្រះពុទ្ធជាម្ចាស់ជាទីពឹងអស់មួយជីវិតយើងឃើញហើយដោយសារទោសធ្ងន់ធ្ងរពេកមកដល់មុខវត្តចេតពុនមហាវិហារក៏ដោយក៏គ្មានឱកាសបានជួបព្រះពុទ្ធជាម្ចាស់នៅក្នុងពេលវេលាចុងក្រោយគឺត្រូវបធនីស្រូបទៅស្រស់ស្រស់តែម្ដងទេវទត្តនេះព្រះពុទ្ធជាម្ចាស់ទ្រង់បានសម្ដែងពុទ្ធដីកាថាពៀររមែងរងាប់ដោយការមិនចងពៀរអ្នកសេពគប់បកុលពៀររមែងសោយសោកអស់កាលដ៏យូរអង្វែង
រមែងរុងរឿងរីឯអ្នកមានសតិរមែងមានសេចក្តីសុខគ្រប់កាលគ្រប់វេលាបើប្រជាប្រកបដោយទស្សពិតរាជធម៌ទាំងដប់ប្រការប្រជារាស្រ្តក៏មានសេចក្តីសុខសុខដុំរមនាតិចៈតិចុំទូទាំងនគរអ្នកទាំងឡាយសង្ខារកើតឡើងរមែងតាំងនៅបន្ទាប់មកក៏រលត់ទៅវិញជាធម្មតាបុគ្គលទាំងឡាយចូលពិចារណាឲ្យឃើញដល់ភាពមិនទៀងទាត់ភាពមិនទៀងទាត់ទាំងឡាយមានដំណើរតាមសភាពពិតទៅចុះ មើលឲ្យឃើញទឹកភ្នែករបស់ក្សត្រដែលត្រាច់នៅក្នុងវាលវត្តសង្សារគឺមានច្រើនឥតគណនាឆ្អឹងដែលបានបោះនៅលើផែនដីនេះដែលបានស្លាប់មកជាអាណាចក្រជាតិមកនេះគឺគោនៅលើផែនដីបើទៅរៀបទៅគឺសឹងតែគ្មានចន្លោះទេមានន័យថាឆ្អឹងរបស់សត្វលោកនេះគឺគោពេញទាំងផែនដី យើងធ្លាប់កើតស្លាប់កើតស្លាប់នេះគឺគ្រាន់តែឆ្អឹងសាកសពនេះដែលយើងកើតងាប់កើតងាប់នេះគឺថាវាច្រើនពីពេញផែនដីអត់មានចន្លោះទេមើលឲ្យមែនតែនបងប្អូនលោកតាលោកយាយជនប្រុសស្រីទាំងអស់ទូទាំងផ្ទៃប្រទេសកម្ពុជាសូមមើលឲ្យមែនតែនគឺឃើញទៅសម័យមើលទៅប្រមាណមើលទៅគឺស្លុតចិត្តណាស់គឺមានការសង្វេគចិត្តយ៉ាងខ្លាំងនៅក្នុងត្រៃលោកបុគ្គលណាដែលជាប់ចំពាក់នឹងរូបរស់សំឡេងក្លិនផុតតពៈធម្មរ បុគ្គលនោះរមែងតែមិនអាចចាក់ចេញអំពីដំណក្រសែតនៃបញ្ញខន្ធទាំង5គឺអត់អាចចាក់ចេញផុតបានទេដោយពេលវេលាខ្លីខ្ញុំសូមចែកចាយធម្មទានដោយសង្ខេបសង្ខេបចោះយកចំណុចណាដែលសំខាន់សំខាន់យកមកចែកជូនជាធម្មទានដល់លោកតាលោកយាយលោកឪពុកអ្នកម្ដាយបងប្អូនប្រុសស្រីទាំងអស់ដែលបានស្ដាប់សូមឲ្យកត់ត្រាទុកសូមឲ្យចេះចាំហើយជួយចែកចាយបន្តទៀតដើម្បីជួងពន្លឺបឋម ឲ្យភ្លឺចិញ្ចាចិញ្ចាចឡើងនៅក្នុងលោកឲ្យបានតអាយុនៃសាសនាពុទ្ធយើងឲ្យបានគ្រប់ 5,000 ព្រះវស្សានៅសល់ 2,440 ទៀតកុំឲ្យរួញរាកុំឲ្យអពន្លឺសូមឲ្យកក្រើកឡើងនៅពន្លឺនៃពុទ្ធធម៌ម្ដងទៀតជួយឲ្យសាសនាបានតាំងនៅគ្រប់ 5,000 ព្រះវស្សាជួយទ្រទ្រង់ទាំងអស់គ្នាឡើងព្រោះសាវកនិងពុទ្ធបរិស័ទនៅក្នុងចំនួនក្រោយយើងទាំងអស់គ្នានឹងហើយដែលត្រូវមានតួនាទីជ្រងពន្លឺពុទ្ធធម៌ឲ្យបានតាំងនៅគ្រប់ 5,000 ព្រះវស្សាជាប្រយោជន៍ដល់សត្វលោកក្នុងការសិក្សាស្វែងយល់ពីផ្លូវក្នុងការរំដោះរួចចាកកងទុកទាំងឡាយទាំងពួងនៅក្នុងគ្រាមួយព្រះអានន្ទក៏ចូលទៅទូលបង្គំថ្វាយព្រះពុទ្ធជាម្ចាស់ដោយទូលសួរថាព្រះអង្គទូលបង្គំសូមថ្វាយបង្គំទូលសួរព្រះអង្គបើស្ត្រីមានមនុស្សស្រីបួសនៅក្នុងព្រះពុទ្ធសាសនាតើមនុស្សស្រីនេះអាចសម្រេចជាព្រះអរហន្តនេះបានដែរឬអត់ព្រះអង្គព្រះពុទ្ធជាម្ចាស់ក៏ត្រាស់ថាមនីល ស្ត្រីយើងបើបានបួសនៅក្នុងព្រះពុទ្ធសាសនាស្ត្រីទាំងនោះក៏អាចសម្រេចជាព្រះអរហន្តនេះដោយបរិសុទ្ធគ្រប់ប្រការគ្រប់ភេទការប្រទានភេទជាបុព្វជាដល់មនុស្សស្រីឲ្យបួសនៅក្នុងព្រះពុទ្ធសាសនាគឺត្រូវអនុវត្តគោរពទៅតាមគ្រូធម៌ 8 ប្រការទើបប្រពុតប្រទានបុព្វជាទៅដល់ភេទជាមនុស្សស្រីអានន្ទក៏ទូលថ្វាយនៅដំណឹងសុំឲ្យប្រពុតជាម្ចាស់ប្រទានភេទបុព្វជានេះទៅដល់អ្នកមិញ ពជាបតីដែលធ្លាប់តែបីបាច់ព្រះអង្គនៅពេលដែលព្រះមេត្តាបស់ព្រះអង្គបានចូលទីវង្គតអ្នកមិញពជាបតីនេះគឺជាម្ដាយមិញរបស់ព្រះរាជសិទ្ធត្ថកុមារនេះដែលជាទូអង្គប្រពុតសាមណគោដមនឹងគឺត្រូវជាម្ដាយមិញដែលជាមហេសីបន្តនៅពេលដែលមហេសីស្ដេចគឺម្ដាយរបស់ប្រពុតនឹងចូលទីវង្គតទៅនេះអញ្ចឹងក៏ម្ដាយមិញក៏បានឡើងទៅធ្វើជាមហេសីរបស់ព្រះបាទសិទ្ធោទនៈដែលជាបិតារបស់ព្រះរាជកុមារសិទ្ធត្ថនេះដែលជាទូអង្គ ព្រះពុទ្ធសាមណគោតមនេះចឹងតํานារឿងខ្ញុំបានជម្រាបពីវគ្គមុនហើយនៅពេលដែលព្រះអង្គសម្រេចជាព្រះពុទ្ធដែលត្រាស់ដឹងនៅសព្វញ្ញាណនេះអ្នកមិញពជាបតីនេះក៏បាននាំបរិវារមកសុំចូលសាងប្រភ្នោះស្របទៅតាមការទទួលបាននៅគ្រុគធម៌ទាំង 8នេះគឺអាចគ្រប់បានព្រះអង្គក៏ប្រទាននៅភេទជាបុព្វជានេះទៅម្ដាយមិញនិងបរិវារបស់ម្ដាយមិញនឹងការឧស្សាហ៍ព្យាយាមបដិបត្តិទៅតាមគ្រុគធម៌ 8 ប្រការជាមួយនឹងពុទ្ធអាវាដំបូលមានទា
ព្រះអង្គបានសម្រេចចិត្ត
ូវបានទៅលើប្របាទមហានាមសក្ការិមនៅពេលដែលព្រះរាជាថ្មីឡើងគ្រងរាជនេះទើបពនាងពំពៀននេះក៏បានពិចារណាឃើញថាជាធម្មតារាជសម្បត្តិនេះរមែងមិនទៀងយ៉ាងពិតប្រាកដសូម្បីតែព្រះស្វាមីរបស់យើងនេះក៏មិននៅអាឡោះអាឡៃទ្រង់ក៏មិនបានស្ដាយសំណោះរាជបល្ល័ង្កនេះសូម្បីតែបន្តិចទ្រង់ចេញសាងភ្នួសសូម្បីតែព្រះរាជបុត្រសូម្បីតែយើងជាមហេសី